ជាផ្ទៃក្នុងដែលយើងបានគិតចម្បងពីព្រោះម្នាក់យើងតែងតែគិតថាគោលដៅ2023អញ្ចឹងនៅក្នុងបញ្ជី30នាក់នេះយើងបានផ្ដោតបាល់ក្រុមបាល់ទាត់ជាមួយជាតិកម្ពុជាបានប្រមូលផ្ដុំវឹកហាត់គ្នាហើយដើម្បីត្រៀមចូលការប្រកួតបាល់ទាត់ពានរង្វាន់ AFF Cup ជើងឯកអាស៊ីអាគ្នេយ៍ឆ្នាំ2020ដែលត្រូវធ្វើឡើងនៅក្នុងឆ្នាំ2021វិញដោយសារតែបញ្ហាជំងឺ COVID-19 ការប្រកួតនេះនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី5ខែធ្នូឆ្នាំ2021ខាងមុខមានថាប្រមាណថ្ងៃខាងមុខនេះហើយបាទហើយក្រុមជម្រើសជាតិកម្ពុជាយើងបានចាប់ផ្ដើមការវឹកហាត់នៅថ្ងៃដំបូងនៅថ្ងៃសុក្រទី26ខែវិច្ឆិកាឆ្នាំ2021នេះនៅទីលានបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទឬស្តាតចាស់ដោយយើងឃើញថាកីឡាករមិនទាន់បានមកជួបជុំគ្នាគ្រប់ជើងឡើយទេដោយមានតែ9នាក់ទេមានមកពីក្លឹបព្រៃវែង SC មានពីណាហ្កាវើលកងយុទ្ធពលខេមរៈភូមិន្ទនិងអគិសនីកម្ពុជាបាទក្រោមការមើលការខុសត្រូវបង្ហាត់ដោយលោកគ្រូជំនួយភាសភត្រានិងក្រុមការងារផ្សេងៗទៀតបាទក្រុមកីឡាករមកពីក្រុមផ្សេងៗទៀតដូចជាអ្នកដែលត្រូវប្រកួតវគ្គប្រាច់ព្រាត់ម្សិលមិញគឺមានមកពីវិសាខាមកពីប្រខណ្ឌរិទ្ធស្វាយរៀងបង្កេតនៅភ្នំពេញក្រោនអីពួកគាត់អត់ទាន់បានចូលមកវឹកហាត់ជុំគ្នានៅឡើយទេដោយសារតែពួកគាត់ទើបតែបញ្ចប់ការប្រកួតញឹកញាប់អញ្ចឹងខាងក្រុមការងារគ្រូវឹកឲ្យពួកគាត់សម្រាកសិនដោយកីឡាករមកពីក្រុមទាំង4ដែលបានជាប់ជម្រើសជាតិមានឈ្មោះទៅកាន់ប្រទេសសង្ហបុរីនោះនឹងចាប់ផ្ដើមការប្រកួតជាផ្លូវការបាទតកតងទៅនឹងការប្រមូលផ្ដុំកីឡាករក៏ដូចជាការកោះហៅកីឡាករនៅក្នុងបញ្ជីទាំង30នាក់ដែលយើងបានឃើញកាលពីសហព័ន្ធកីឡាបាល់ទាត់បង្ហោះប្រហែលថ្ងៃមុននេះលោកភាសភត្រាដែលជាគ្រូជំនួយក្រុមបាល់ទាត់ជំនាញជាតិកម្ពុជាបានប្រាប់ថាការកោះហៅនេះគឺលោកហុងដាលោកខីសកេហុនដាដែលជាអ្នកចាត់ការទូទៅក្រុមបាល់ទាត់ជំនាញជាតិកម្ពុជាសម្លឹងទៅមើលឃើញគោលដៅសំខាន់ចំនួន3បាទតកតងទៅនឹងអនាគតផងតកតងទៅនឹងការឆ្ពោះទៅ SEA Game បាទឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះផងបាទអញ្ចឹងយើងស្ដាប់ការលើកឡើងពីលោកភាសភត្រាដែលជាគ្រូជំនួយក្រុមជំនាញជាតិកម្ពុជាបាទបាទជាដំបូងជំរាបសួរដល់បងប្អូនទាំងអស់គ្នាហើយអរគុណដល់បងប្អូនខាងសារព័ត៌មានសម្រាប់ការប្រមូលផ្ដុំនៃការត្រៀមខ្លួននៅការចូលរួមនៅព្រឹត្តិការណ៍ Suzuki Cup លើកនេះយើងមានពេលវេលាមួយចំនួនដែរសម្រាប់ការវឹកហាត់ជុំគ្នានៅប្រទេសកម្ពុជាពីព្រោះជាហេតុផលមួយចំនួនដើម្បីយើងទប់ស្កាត់នៃការរីករាលដាលឬក៏ការឆ្លងដោយប្រការណាមួយនៃជំងឺ COVID-19 អញ្ចឹងយើងមានឱកាសជុំគ្នាក្នុងការគ្រប់គ្រងនៅស្ថានភាពដែលអាចនឹងកើតឡើងសម្រាប់ជំងឺ COVID-19 មួយទៀតពាក់ព័ន្ធនឹងការប្រមូលផ្ដុំនេះដើម្បីជំរុញបន្ថែមអភិវឌ្ឍបន្ថែមទៅលើកាយសម្បទានិងយើងមានពេលវេលាមួយចំនួនទៀតដើម្បីវឹកហាត់ទៅលើតាក់ទិចតែយើងគិតថាបើស្អីយើងទៅហាត់នៅសហបរីរឿងយឺតបន្តិចអញ្ចឹងរាល់លំហាត់ទាំងអស់ពាក់ព័ន្ធនឹងលំហាត់តាក់ទិចគឺសម្រាប់ខ្ញុំជាគ្រូដែលដឹកនាំការបង្ហាត់នៅពេលនេះគឺយើងទទួលនឹងពិភាក្សាគ្នាពីលោកខេសខេអងដាក៏ដូចជាក្រុមជំនួយការយើងបានជជែកគ្នាយើងដាក់ចេញជាផែនការនៃការបង្ហាត់នៃតាក់ទិចទាំងអស់នេះសម្រាប់ការរៀបចំនៅការវឹកហាត់វិញដោយសារថ្ងៃនេះជាថ្ងៃទី1ហើយយើងមានកីឡាករ9នាក់ដែលគាត់បានបញ្ចប់លីគមុនគេក្រៅពីហ្នឹងមាន4ក្លឹបកីឡាករដែលមកពី4ក្លឹបដែលត្រូវប្រកួតគ្នារហូតទៅដល់ការប្រកួត Final ពានរង្វាន់បេហ៊ុនសែនអញ្ចឹងថ្ងៃនេះយើងឲ្យគាត់សម្រាកមួយពេលទៀតសិនចាំដល់ពេលស្អែកបានគាត់មកប្រមូលផ្ដុំតែយ៉ាងណាក៏យើងនៅតែបន្តបែងចែកទៅលើការវឹកហាត់លក្ខណៈក្រុមមួយដែលត្រូវធ្វើខ្លាំងក្រុមមួយទៀតដែលត្រូវធ្វើម៉េច recovery training របស់គាត់ត្រឡប់មកវិញពីព្រោះគាត់វឹកហាត់ហើយនឹងការប្រកួតតានតឹងមែនទែនកាលពីការប្រកួតនៅ final នេះគឺជាការរៀបចំខ្លួនមុននឹងទៅដល់យើងធ្វើដំណើរចេញទៅសង្ហបរិយនៅថ្ងៃ2ដល់ឡែកបើនិយាយអំពីការផ្លាស់ប្ដូរនៅសមាជិកកីឡាករលើកនេះជាទូទៅសម្រាប់ final នេះយើងមិនធ្លាប់មាននៃការនាំកីឡាករច្រើនទេប៉ុន្តែលើកនេះដោយសារតែគេខ្លាចមានបញ្ហាកាលឡើងនៅប្រការណាមួយដែរសម្រាប់គណៈកម្មការ AF ពាន Suzuki Cup ហ្នឹងអញ្ចឹងគេឲ្យយើងនាំកីឡាករបញ្ជីចុងក្រោយទៅ30នាក់តែនៅរាល់ការប្រកួតគឺយើងចុះបញ្ជីតែ23នាក់ទេអញ្ចឹងវាជាប្រការមួយដែលល្អដែរហើយនៅក្នុងការរើស30នាក់នេះជាផ្ទៃក្នុងដែលយើងបានគិតចម្បងពីព្រោះម្នាក់យើងតែងតែគិតថាគោលដៅ2023អញ្ចឹងនៅក្នុងបញ្ជី30នាក់នេះយើងបានផ្ដោតទៅលើកីឡាករដែលអាចថាមាន3ដំណាក់កាលទី1សម្រាប់ការប្រកួតពាន Suzuki Cup ទី2យើងគិតទៅលើ future
ដែលអាចថា SEA Game ក្នុងខែ5ឆ្នាំក្រោយនេះហើយនឹងគោលដៅ SEA Game 2023អញ្ចឹងកីឡាករដែលយើងរើសមកនេះអាចថានៅក្នុងដំណាក់កាល3នេះដែលយើងផ្ដោតសំខាន់ដើម្បីឲ្យពួកគាត់មិនមែនមានន័យថាអូឈុត SEA Game សម្រាប់ Future 2023គាត់អាចលេងបានទេគាត់អាចនឹងផ្ដោតឱកាសក្នុងការលេង16អ្នកនៅពានស៊ើស៊ីខាប់លើកនេះប៉ុន្តែជាគោលដៅដែលយើងត្រូវគិតទៅលើ3ប្រភេទហ្នឹងដែរបាទជាមួយគ្នានេះកីឡាករសាទីដែលទៅតែជាប់ជម្រើសជាតិដំបូងខ្សែប្រយុទ្ធមកពីក្រុមអគិសនីកម្ពុជាដែលបានបង្ហាញភាពលេចធ្លោយ៉ាងខ្លាំងនៅក្នុងការប្រកួតបាល់ទាត់ក្របខណ្ឌកម្ពុជាកម្ពុជាឆ្នាំ2021នេះក៏ត្រូវបានបាទក៏ហៅជាប់ជម្រើសជាតិជាលើកដំបូងដែរគេបានបង្ហាញអារម្មណ៍រីករាយនឹងការតាំងចិត្តរបស់ខ្លួនបាទបាទនិយាយទៅពេលខ្ញុំជាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តបានលេងឲ្យជាតិយើងបងអញ្ចឹងក៏មានអារម្មណ៍ខិតខំប្រឹងប្រែងទៅមុខទៀតបងបាទដំបូងខ្ញុំមានបញ្ជីឈ្មោះខ្ញុំនឹងតាំងចិត្តថាជួយជាតិឲ្យបានមកទាំងកាយសម្បទាទាំងកម្លាំងទាំងអីទាំងអស់មកចែកទេទាំងអស់ចំពោះរៀងច្បងគឺយើងពិបាកប្រកួតប្រជែងមួយគេតែយើងនៅតែខិតខំប្រឹងប្រែងឲ្យខ្លាំងដើម្បីលេងមកគាត់មកអ្វីដែលចំណុចសំខាន់គឺខ្ញុំយកបទពិសោធន៍ដែលពេលលេងលីគពេលអីមកប្រកួតប្រជែងមួយខាងបងបងទាំងអស់មកអត់បាក់ទឹកចិត្តទេបងបើនិយាយទៅបើគាត់អត់ដាក់ឲ្យលេងយើងនៅតែទៅខំប្រឹងហ្វឹកហាត់មួយក្រុមទៀតមកដើម្បីយកបទពិសោធន៍ឲ្យច្រើនហើយលេងទៅខាងមុខអចំណុចខ្វះខាតគឺនៅរៀងស្ទើបច្ចេកទេសកម្លាំងអីបងតែចំណុចសំខាន់គឺរៀងលបឿនរៀងអីបងអញ្ចឹងខ្ញុំមានបងសូមបញ្ជាក់ផងដែរថាក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានឹងចាក់ចេញពីព្រះរាជាណាចក្រកម្ពុជាទៅកាន់ប្រទេសសិង្ហបុរីគឺនៅព្រឹកថ្ងៃទី2ខែធ្នូខាងមុខបាទហើយក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាស្ថិតនៅក្នុងពូល B ដែលមានម៉ាឡេស៊ីឥណ្ឌូនេស៊ីមានក្រុមការពារតំណែងជើងឯកវៀតណាមនិងក្រុមជម្រើសជាតិឡាវបាទដែលកម្ពុជានឹងចាប់ផ្ដើមការប្រកួតដំបូងគឺនៅថ្ងៃទី6ខែធ្នូដោយត្រូវតតាំងជាមួយនឹងជម្រើសជាតិម៉ាឡេស៊ីបាទ